ជម្រាបសួរមីមីបងប្អូនទាំងអស់គ្នាដែលបានកូនក្មួយកូនទាំងអស់គ្នាដែលបានមើលវីដេអូម៉ែមីមីទាំងអស់ដែលបានមើលវីដេអូខ្ញុំដែលបានធ្វើម្ហូបនេះខ្ញុំមានម្ហូបមួយមុខទៀតយកមកឲ្យបងប្អូនមើលគឺសម្លកកូរសាច់ជ្រូកឆ្អឹងជានីជ្រូកបងប្អូននៅចិត្តឬឆ្ងាយថ្ងៃនេះខ្ញុំមានម្ហូបពិសេសមួយទៀតហើយម្ហូបឆ្ងាញ់កកោឆ្ងាញ់ណាស់បងប្អូនកូនក្មួយមើលបន្លែរបស់ខ្ញុំដាំនៅក្រោយផ្ទះបន្លែស្រស់ស្រស់បន្លែខៀវខៀវគឺបន្លែខ្ញុំដាំបន្លែទិញគេខ្លះដាំក្រោយផ្ទះខ្លួនឯងហើយក៏បានបេះយកមកស្រកកោមេក្តៅទៅបន្លែក៏វាដើមឈើនឹងក៏វាមានស្រស់អាយក៏បានប្រកកោឲ្យបងប្អូនមើលទាំងអស់គ្នាកូនមួយមើលចំណោកកោម៉ែថ្ងៃណាកូនអូនអើយបាយមើលមានទ្រពញងមានអីបន្លែស្រស់ណាកូនម៉ែបានបាយមើលបន្លែអស់នេះដែលម៉ែបេះមកណាមកច្រែងគៀវគៀវគឺបន្លែផ្ទះខ្លួនយើងផ្ទះខ្ញុំឥឡូវខ្ញុំបានវល់ស្គរវល់អីដើម្បីឲ្យបងប្អូនកូនក្មួយមើលស្គរនោះពីស្ព្រាតបៀបស្លោដាក់អីខ្លះអញ្ចឹងណាស្លោកកោនេះណាដាក់អីខ្លះខ្ញុំវល់ដាក់ចានឲ្យបងប្អូនមើលខ្លះខ្ញុំវាភ្លេចទឹកត្រីនោះពីស្ព្រាត្រីអានេះត្រីចាហឺដែរត្រីក្តាមឬក៏ចាហឺក៏ចេះស្លោបានដែរគ្រឿងសុបពីស្ព្រាស្មើទៅមិនឲ្យហៀទេស្មើទៅបានហើយមកមុខពីស្ព្រាមកមុខពីស្ព្រាអញ្ចឹងណាស្ករពីស្ព្រាទឹកត្រីពីស្ព្រាគ្រឿងសុបពីស្ព្រាអំបិលកន្លះស្ព្រាគ្រឿងសឡកកោនេះដែលម៉ែរៀបសំនេះខ្ញុំរៀបសំអស់នេះណាសឡនេះអំបិលកន្លះស្ព្រាប៊ីចេងកន្លះស្ព្រាតិចទៅមិនដាក់តាមចិត្តបងអូនកូនក្មួយដែលមិនចូលចិត្តក៏ហីទៅមិនដាក់ក្បាលដែរព្រោះឲ្យយើងមានគ្រឿងសុបរបស់យើងដែរព្រោះយើងក៏ដាក់ក្បាលណាកូននេះនេះគ្រឿងប៊ីចេងខ្ញុំរៀបដាក់ចានអញ្ចឹងឲ្យអស់ទៅចំណុកពេលណាយើងឆាគ្រឿងទៅយើងចាក់ចូលអស់ហ្នឹងឲ្យបងប្អូនមើលនេះពីព្រាប្រមុខទឹកត្រីពីព្រាគ្រឿងសុខពីព្រាអានេះអំបិលកន្លះកន្លះព្រាហើយប៊ីចេងកន្លះព្រាហើយណែនេះប្រហុកប្រហុកពីព្រាណានេះខ្ញុំច្រាំឲ្យខ្ញុំមិនបាច់ធ្វើឲ្យបងប្អូនមើលទេវាព្រួយកុំឲ្យវាច្រើនពេកប្រហុកនេះប្រហុកសាច់របស់ខ្ញុំទិញមកហ្នឹងណាអួយដាក់ពីស្ព្រាដល់យើងច្រាំឲ្យម៉ត់ទៅណាកូនហើយក៏លីងចឹងដែរខ្ញុំលីងហើយទៅមិនបាច់ឲ្យបងប្អូនមើលដែរសាច់ជ្រូកនេះទិញ1ផោន1ផោន1ផោនប្រហែលកន្លះគីឡូហើយនេះគ្រឿងបុកគ្រឿងកិននេះមានដេងមានខ្ជាយសឡកកោមានដេងមានខ្ជាយមានលក្រូចសើចមានស្រីមានខ្ទឹមហើយមានដេងខ្ជាយសឡកកោវាមានពីរមុខត្រូវដាក់ចូលគ្នាអញ្ចឹងណាកានោះគ្រឿងកិនណាកូន
ខ្ញុំរៀបអញ្ចឹងឲ្យទៅហើយហើយមានកិនហើយវាមានល្មៀតយើងស្រឡាញ់ទៅចង់ដាក់ប្រមាណឯកូនចង់ដាក់លឿងល្មៀតនេះណាមានបុកដាក់ជាមួយគ្រឿងហ្នឹងខ្ញុំរៀបឲ្យអស់ហើយស្ករ2ស្ព្រាទឹកត្រី2ស្ព្រាគ្រឿងសុខ2ស្ព្រាអំបិលកន្លះស្ព្រាប៊ីចេងកន្លះស្ព្រានេះគ្រឿងបន្លែបន្លែអីដែលកូនក្មួយចង់បានចូលចិត្តដាក់ទៅនេះបន្លែខ្ញុំទិញគេខ្លះលហុងរបស់ខ្ញុំបែក្រោយផ្ទះហ្នឹងមានសណ្តែកគួរមានលហុងមានត្រប់ស្រួយមានល្ពៅមានដើមផ្លែចេកផ្លែចេកផ្ទះហ្នឹងក្រោយហ្នឹងហើយនេះត្រប់វែងត្រប់ស្រួយដាក់មកតិចតិចណាកូនស្រេចតែចិត្តកូនក្មួយចូលចិត្តចង់អីដាក់អាហ្នឹងទៅរកកោគេមិនប្រកាន់ទេមើលដល់បន្លែនេះអាមកកន្លែងមកច្រៃនេះគឺបន្លែក្រោយផ្ទះខ្ញុំពិតប្រកបហ្មងសុទ្ធស្អាតអានេះនេះបន្លែនេះវាកំពុងខ្ចីល្អណាស់បងត្រមស្លមិនបានក៏ស្លកោទៀតហ៎ស្លមួយឆ្នាំទូចមួយតែមិនច្រើនទេមានត្រប់ស្រួយអត់ត្រប់ញងនេះស្លឹកងប់នេះស្លឹកងប់នេះស្លឹកងប់ហ៎អានេះអានេះស្អំខ្ចីខ្ចីថ្ងៃក្តៅទៅនេះស្លឹកមរុំស្លឹកមរុំផ្ទះបងខ្ញុំនៅជិតផ្ទះហ្នឹងណាបងណាបងខ្ញុំក៏ដាំស្លឹកមរុំបេះគេបោះមកពីមេឃមកខ្ចីខ្ចីស្រស់នេះរបស់តែស្រស់ទាំងអស់ទៅបេះមកនឹងភ្លាមភ្លាមស្រស់ភ្លាមមរុំផ្ទះបងគៀនបងផ្ទះហ្នឹងណានេះរកបាសបេះមុខផ្ទះហ្នឹងនេះរកបាសនេះរកបាសអានេះរកបន្លែផ្អែមជុំវិញផ្ទះតែបន្លែតែអីខ្ញុំដាំនៅក្រៅផ្ទះអស់នឹងឯងហើយនេះត្រប់ញងត្រប់ញងដើមនឹងចេះតិចផ្លែច្រើនណាស់បេះថ្ងៃមុនបានក្រច្រែងធំចៃបងប្អូនអ្នកមកចប់មកចប់មកកាប់ដើមវាឲ្យខ្លីទៅមកស្ទប់រូបពេកនេះបន្លែបន្លែនេះបេះតែតិចតិចមើលច្រើនណាបន្លែស្រស់នេះអត់មានជាតិគីមីទេស្រស់បន្លែផ្អែមឲ្យបងប្អូនមើលបន្លែខ្ញុំដាំបានណានេះដាំនៅស្រុកនេះវាមេឃក្តៅទៅវាមានល្អជាងឯងបានស្រស់កកោស្រស់អីស្រស់នេះនេះទៀតអមឯងបងខ្ចីល្អណាស់បានសឡកកោមួយមុខទៀតហើយបងប្អូនកូនក្មួយនេះមុននឹងស្លកូនមុនស្លយើងលីងត្រប់វាត្រប់ជ្រក់ត្រប់ញងនេះយើងលីងណាកូនលីងវាបន្តិចទៅដើម្បីកុំឲ្យវារវីងហើយវាឈ្ងុយឆ្ងាញ់ហងស្លហ្នឹងយើងលីងវាបន្តិចទៅដាក់ខ្លាញ់បន្តិចទៅហើយលីងអញ្ចឹងទៅអញ្ចឹងណាញយខ្លាញ់បន្តិចបានណានេះកលីងម៉ៃអត់អត់លីងឲ្យកូនមើលទេកយកទៅលីងហើយយកមកកិនខ្ញុំអត់ឲ្យធ្វើខ្ញុំអត់ធ្វើច្រើនព្រួយកុំឲ្យវាឃើញក្នុងនឹងច្រើនពេកវាវែងពេកពិបាកបងប្អូនមើលទៅជាមួយកលីងបងប្អូនដឹងហើយយើងលីងណាបងប្អូនកិន
តិចទៅលីងទៅមើលទៅនេះកន្លះចាក់លីងហែកអឺដល់កន្លះចានទីកោះហងកោមិញឃើញហើយកន្លះចិត្តកន្លះចានទីកោះលីងកោលីងបានហើយកាន់ហើយគ្រឿងសំស្រកកោនេះមានសក្រីមានដេងមានក្រូចសើចមានខ្ជាយមៀតចាក់ទឹកបន្តិចទៅទឹកចង់ជ្រុលបន្តិចហងទឹកលើកនេះហើយដាក់ល្មៀតទៅចូលចិត្តបងប្អូនចង់ដាក់លឿងប៉ុន្មានដាក់ទៅកូននេះគ្រឿងស្រកកោមានខ្ជាយមានដេងមានសក្រីមានក្រូចសើចណាកូនវាមានចឹងចូលគ្នាអានេះស្រកកោអ្នកមានបងប្អូនមានរបៀបធ្វើយ៉ាងណាវិញជ្រឹងដាក់អីខ្លះផ្សេងទៀតតាមទីគ្រឿងអ្នកធ្វើនោះចែកផ្លាយផ្សាយគ្នាណាបងអីរបៀបម៉ែធ្វើអញ្ចឹងម៉ែធ្វើអញ្ចឹងទៅបងខុសត្រូវអីកុំកែប្រកាន់បងប្អូន20ទោសពីចងាយហើយនេះកណ្ដៃនេះស្ត្រីមានខុសស្គងកន្លែងណាមើលផងមើលទៅអានេះប្រេងអូលីវអានេះប្រេងនេះប្រេងទៀងបាយជូរប្រេងទៀងបាយជូរម៉ែយកមកឆាថាវាល្អប្រើអស់ហ្នឹងហើយពេលណាយើងដាក់ប្រេងណាទៀងបាយជូរហ្នឹងប្រហែលជាស្រឡាក់វែងអីចឹងទៅពីឌុយធាបានហើយព្រោះដាក់ទៀងម៉ែស្រកកូនស្រងផ្ទះហេតុអីបានស្រងផ្ទះមកចង់ឲ្យកូនមើលច្រឡបន្លែរបស់ម៉ែហ្នឹងចង់កូនឃើញបន្លែរបស់ម៉ែហ្នឹងវាខ្លោទៅល្អប៉ុន្មានបន្លែហ្នឹងអញ្ចឹងណាណែលីងប្រហុកហើយលីងក្រហមយើងចាក់អឺត្រីដែលយើងកិនមិញចូលណាកូនហើយលីងឲ្យតស្ងួតត្រីហ្នឹងណាកូនព្រោះយើងធ្វើរបស់នេះវាទឹកយើងដល់អញ្ចឹងយើងចម្រាញ់ធ្វើបុកគេបុកគេអត់មានបាក់លីងយូរទេលីងតែផ្លែហើយយើងអញ្ចឹងវាយូរតិចណានេះដល់ម៉ែកាត់ឲ្យកូនមើលនេះលីងតស្ងួតអញ្ចឹងហើយបើយើងចាក់អឺទឹកត្រីចូលនេះហើយដាក់ស្ករលីងអាចឲ្យខ្ទិះមិនស្ងួតអស់ហើយណាកូនបើយើងចាក់អានឹងចូលទឹកត្រីស្ករអាគ្រឿងត្រូវដែលម៉ែវល់មិញប្រហែលយកមកចាក់ចូលក្នុងនោះទាំងអស់ហើយខ្ញុំវល់មិញមានស្ករមានទឹកត្រីមានគ្រឿងសុបនេះអានេះគ្រឿងសុបនេះសុបសុបចាក់ចូលចូលទាំងអស់ចាក់ចូលក្នុងនោះអស់នេះបើកន្លះស្រែអូអាយយើងមានប្រហុកមានអីប្រៃហើយនេះវិជេងបន្តិចទៅអាយយើងដាក់អំបិលតិចបានហើយព្រោះអីវាមានប្រហុកមានអីអាចប្រៃល្អហ្នឹងតែខ្ញុំដាក់អស់នេះប៉ុណ្ណេះទៅវាទៅជារមោអត់មានថែមអីទៀតហងមានថែមគ្រឿងអីទៀតដាក់ទៅរមោអីណែដល់នេះទៅយើងឆាលីងវាឲ្យក៏អត់រីងទឹកទៀតណាកូនតែយើងដាក់អញ្ចឹងហើយខ្ញុំស្រកកោនៅផ្ទះបងប្អូនពីត្រនឆ្នាំងខ្ញុំស្រកផ្ទះដើម្បីបងប្អូនមើលឃើញអញ្ចឹងឆ្នាំងកម្រក់ឆ្នាំងផ្ទះទៅមើលឃើញច្បាស់ឆាយ៉ាងមិនស្រយ៉ាងមិនចឹងណា
កោឲ្យនៅក្នុងយ៉ាងមួយនេះជាជ្រូកជ្រូកមានស្អឹងចានីមានជ្រូកច្រាមខ្លះពីមុខនឹងឲ្យជ្រូកហ្នឹងប្រហែលជាមួយខោមួយខោហ្នឹងប្រហែលកន្លះគីឡូគ្រប់ខ្មែរកន្លះគីឡូទៅជាគីឡូកន្លះគីឡូយើងឆាសាច់នឹងឆាទៅឆាមកលីងទៅលីងឆាទៅឆាមកអកោទៅកោមកនោះឲ្យតតែសាច់នឹងឆ្អិនណាស្រលកកោរបៀបម៉ែខ្ញុំស្រលអញ្ចឹងស្រលកកោជំនឿស្រលកកោខ្ញុំយ៉ាងម៉េចប្រងអូនញ៉ាំមើលអត់ថាគ្នារៀបអត់មើលនេះមកស្រលចែស្រលស្រលកោនឹងស្រលតាមពីអូនជីដូនមួយខ្ញុំទៅស្រលស្លឲ្យខ្ញុំញ៉ាំវាឆ្ងាញ់បើខ្ញុំចេះស្លតាមនឹងមកនេះវាកោកពេកយើងចាក់ទឹកបន្តិចដើម្បីយើងឆាសាច់នឹងចង់ឲ្យវាឆ្អិនដល់វាកោកពេកទៅសាច់នឹងវាក្រៀមខ្លាំងវាខ្លោចចាក់ទឹកបន្តិចទៅអញ្ចឹងណាដើម្បីកោអាសាច់នឹងឲ្យវាឆ្អិនហងហើយឲ្យវាក្រៀមទៅឲ្យរីងទៅទៀតកោតើធ្វើរបៀបនេះកូនឲ្យឆ្ងាញ់ឆ្ងាញ់ណាស់កូនអើយកូននេះលីងអញ្ចឹងណាម៉ែកាត់ចោលខ្លះខ្លះហើយកូនអើយជួនកាវែងបន្តិចកូនហើយសំតោកូនណាមើលទៅបងមិនធ្វើឲ្យកូនមើលអញ្ចឹងខ្លាចវាវាមិនចាក់ឲ្យដឹងណាអត់ដឹងហ្នឹងអញ្ចឹងគេថាខំកាត់បន្តិចចាក់នោះបន្តិចហ្នឹងមើលលីងលីងឲ្យក្រៀមក្រៀមហើយវាក្រៀមហ្នឹងណាប៉ុន្តែមើលទៅយើងចង់ឆាមួយបន្លែទៅវាអត់មានទឹកណាតែយើងដាក់ទឹកបន្តិចទៀតទឹកតិចហើយរីងបន្តិចទៀតព្រោះសាច់ហ្នឹងអើយវាមិនតាន់ឆ្អិនស្រួលម៉ែខែពីទៀតហ្នឹងមើលសាច់ហ្នឹងឆ្អិនហ្មងណាកាន់ដាក់បន្លែចូលចាក់លីងទៅលីងមកហ្នឹងណាលីងទៅឲ្យសាច់ហ្នឹងឲ្យឆ្អិនហ្មងបើយើងអាចដាក់បន្លែដាក់បន្លែប្រឡំបកោស្រកឆ្អិនដែរយើងអាចងាស់សាច់ងាស់វាលួយអស់នេះហើយដល់រីងចឹងហើយយើងដាក់បន្លែចូលឡែឡែធុមុខនេះដែលថាម៉ែកាត់មកច្រែងឡែចូលចូលនេះឆាមុនគេអាមច្រែងអត់មានស្លឹកពីងអាហ្នឹងទៅដាក់ឆាវាគេឆាគោវាឲ្យហុយក្នុងហ្នឹងហើយយើងមានយើងឲ្យទន់ឡែហ្នឹងសិនឆាវាអញ្ចឹងកោវិញយ៉ាងមើលពីឆ្នាំគេថាកោវាកោគ្រឿងនេះថាកោគ្រឿងកោគ្រឿងនឹងលាយឲ្យស្អាតចឹងចង់ធ្វើអញ្ចឹងដើម្បីឲ្យកោភួយមើលស្រកផ្ទះអញ្ចឹងណាដល់ស្ររៀងខ្លោចចេះហើយកោឲ្យតខ្លោចអញ្ចឹងណានេះបានយើងចាក់ដាក់អង្ករលីងចូលហ្នឹងកោជាមួយអង្ករលីងអញ្ចឹងណាថាបន្លែតខ្លោចអញ្ចឹងសិនណាកូនប្រកកោតឆាអញ្ចឹងអមចង់ឲ្យឆាខ្លួនឯងមើលអញ្ចឹងអមព្រោះនឹងផ្ទះអញ្ចឹងណាហើយគូឃើញបន្លែស្រអញ្ចឹងណាឆាគោគោវាអញ្ចឹងគោអង្គលីងអញ្ចឹងនោះទៀតអាបន្លែនោះថារៀងទន់ទីហើយយើងដាក់កលីគោដាក់កលីងចូលក្នុងនឹងគោគោទៀតទៅបាទបាទយើងចាក់ទឹកណាបងអានេះបានឆ្ងាញ់បានដាំទឹកមុនចាក់ទឹកបន្លែចូលអត់ឆ្ងាញ់ណាកូនឃើញចេះណាឆាចេះឆ្ងាញ់ជាងណា
ហើយដាក់ទឹកមកណាថ្ងៃញ៉ាំបងម៉ែធ្វើតាមកដូមួយញ៉ាំវាស្រោណាថាដល់ឲ្យកូនថ្ងៃហើយដល់យើងចឹងហើយមកឃើញប្រឡាយរៀងរៀងនេះណាអញ្ចឹងណារៀងចាក់កូនសពគឺអញ្ចឹងហើយចាក់មកហើយយកទឹកមកចាក់ទឹកដាក់1លីត្រកន្លះដល់ទឹក1លីត្រដល់2លីត្រស្គាល់កូនឯងមើលបន្លែរបស់កូនឯងមិនអាចម៉ែប្រាប់ថាក្រោយដាក់ទឹក2លីត្រ3លីត្រឬចេះចោលមិនអាចនិយាយបានព្រោះមិនដឹងបន្លែកូនសំបានប៉ុន្មានណាកូនយើងដាក់មើលតែយើងឆ្លាញ់ប៉ុន្មានហើយនេះដាក់ក្របញោមនេះចូលទាំងអស់តែក្របញោមយើងលីងហ្នឹងណាដាក់ចូលទាំងអស់ហ្នឹងទៅហើយដាក់ទឹក1លីត្រកន្លះទៅណាកូនម៉ែមិនបានវល់ទឹកឲ្យកូនឯងមើលឃើញច្បាស់1លីត្រកន្លះទេដាក់ទៅហត់អត់បានហត់ចាក់ទៅអត់បានហត់ផ្លេចផតអញ្ចឹងវាអីទេកណ្ដាលម៉ែប្រាប់កូនថាដាក់ទឹក1លីត្រកន្លះទៅអញ្ចឹងកូននឹងវាកូបបន្តិចហើយណាអញ្ចឹងយើងដាក់ទឹកមើលដាក់ទឹកតិចពេកម៉ែថែមទឹកទៀតស្អន់បានចាក់ទឹកកាហ្វេផតចាក់ទឹកហ្នឹងវាអត់បានចាក់ថ្ងៃណាក៏កូកូនអើយកូអស់ម៉ែក៏ឲ្យមើលបន្លែសក់មុខសក់យ៉ាងអស់សម្រាប់កូនេះថាអញ្ចឹងឲ្យបានចាក់ទឹកមកដាំទឹកឲ្យចាក់ចោលថ្ងៃនេះកូនសាក់មើលកូនសាក់មើលម៉ៃស្រឲ្យកូនសាក់ស្រមើលបងប្អូននេះមើលនេះចាក់ទឹក1លីត្រកន្លះនេះសាក់ស្រមើលឆ្ងាញ់អត់ឆ្ងាញ់ជួយប្រាប់ខ្ញុំដឹងផងកូនហើយបន្លែហ្នឹងឲ្យទឹកហ្នឹងទៅម៉ៃមានដាក់ស្ករអីទៀតទេដល់ឆ្ងាញ់នឹងងោមហ្នឹងដែរណាបន្លែស្រស់បបានបន្លែស្រស់ស្រស់ឆ្លោខ្ញុំខ្លោដាក់ទៀងចឹងឲ្យសំណុកគោជ្រាវចឹងឲ្យបងប្អូនគោមួយមើលឃើញបន្លែល្អតិចអញ្ចឹងនៅក្នុងឆ្នាំងរបស់ថតតឯងចឹងទៅមើលអត់ឃើញទៅដូចឆាវនេះនេះខ្លោគោខ្លោគោឆ្អឹងជានីជ្រូកសាច់ជ្រូកច្រាមហងសម្លកកោឆ្អឹងជានីជ្រូកឆ្អិនហើយបងប្អូននេះចិត្តឆ្អិនហើយកូនអើយមើលណាបន្លែមានក្របញងក្របអីឆ្ងាញ់មើលតែបន លែហ្នឹងវាចិត្តផុយហើយបន្លែមើលឃើញទេចិត្តផុយប៉ុណ្ណឹងកូនដាក់បន្លែអាស្លឹកដើមស្ដើងមកទៀតមកស្លឹកបាក់ស្លឹកអីហ្នឹងណានេះមកមកចិត្តមកធ្វើឲ្យកូនមើលយើងចិត្តឆ្អិនហើយបងប្អូនតែដល់ចិត្តឆ្អិនហើយគាត់ឲ្យមើលដាក់ស្លឹកបាក់ស្លឹកអីហ្នឹងអឺលុកទឹកមរំអីហ្នឹងចាក់ដាក់វល់ចូលគ្នាទៅយើងលាងហើយយើងដាក់វល់ចូលគ្នាហើយណាលាងគ្នាហើយទៅកុំឲ្យនេះលាងចូលគ្នាហើយដល់សំណុកយើងដាក់អញ្ចឹងទៅឲ្យវានៅម្ដុំម្ដុំទៅវាពិបាកយើងកោវាច្រើនទេអញ្ចឹងណាកូនញ៉ាំញ៉ាំស្លោកកោបន្លែស្រស់បេះព្រាមខ្លោព្រាមបងប្អូនបន្លែឲ្យមានជាតិគីមីឯងញ៉ាញ៉ាកូនក្មួយបងប្អូនញ៉ាញ៉ាសឡោះកូននេះម៉ែបានខ្លងនៅឆ្នាំចៃឲ្យក្មួយនេះញ៉ាំចានទៅកូនចានទៅអស់បណ្ដោយចានក្លោនេះពីបីចានប៉ុណ្ណឹងឃើញស្ទះដាក់អញ្ចឹងឃើញធំច្រើនហ្នឹងនេះទីទេកូនញ៉ាញ៉ាសឡោះកូនបងប្អូនវាឆ្អិនអស់ហើយអានេះសឡោះកូនខ្ញុំមើលអរគុណបងប្អូនគោលខួយទាំងអស់ដែលបានមើលវីដេអូខ្ញុំមីងមីទាំងអស់ខ្ញុំសូមអរគុណពីចម្ងាយ
ដែលនៅជិតឬក៏នៅឆ្ងាយក៏ដោយណាបងប្អូនខុសត្រូវអីយ៉ាងណាកុំឲ្យប្រកែកប្រកាន់អីរបៀបនឹងឆ្លងហើយមានខុសអីកន្លែងណាត្រង់ណាបងប្អូនប្រភ័យទៅហើយនឹងតោងដល់កូនមើលទៅឆ្លងណាកូនម៉ែធ្វើឲ្យកូនមើលឲ្យកូនខ្មួយដែលមិនចេះឆ្លងណាបងរបៀបឆ្លងកូនឆ្ងាញ់ណាកូនហើយខ្ញុំក៏អរគុណបងប្អូនដែលបានមើលវីដេអូខ្ញុំក៏ឲ្យពួកបងប្អូនពីចម្ងាយសូមឲ្យបងប្អូនទាំងអស់បានសេចក្តីសំណព្វសុខសប្បាយជាជនទាំងអស់គ្នាគ្រួសារទាំងអស់ណាបងប្អូនកូនគួយកូនខ្ញុំក៏ដោយនៅឆ្ងាយនៅចិត្តក៏ដោយបងប្អូននៅឆ្ងាយនៅចិត្តក៏ដោយសូមឲ្យសុខសប្បាយទាំងអស់គ្នាហើយឲ្យបានចេះស្លឲ្យកូនបានចេះស្លកូនណាកូនស្លនេះមើលស្លកូនមកដូចឲ្យតិចឲ្យកូនមើលឲ្យបងប្អូនមើលស្លនេះយ៉ាងម៉េចបន្លែអីខ្លះចឹងណាចប់ហើយអស់ហើយឆ្អិនហើយកូនអញអស់ហើយច្រឡកកូម៉ៃលាកូនសិនហើយបងប្អូនទាំងអស់ថ្ងៃក្រោយជួបគ្នាទៀតចាំពេលខ្ញុំមានស្លអីខ្ញុំធ្វើឲ្យបងប្អូនមើលទៀតណាបាយបាយលាហើយថ្ងៃក្រោយជួបគ្នាទៀតចំឡកកោសាច់ឆ្អឹងជនីជ្រូកហើយនឹងសាច់ជ្រូកច្រាំបន្លែគ្រប់មុខ